បាទទីតាំងកន្លែងកើតហេតុផងដែរបាទសូមជម្រាបផងដែរបាទទីតាំងកន្លែងកើតហេតុគឺស្ថិតនៅក្រោមស្ពានបាទស្ទឹងមានជ័យបាទស្ថិតនៅក្នុងសង្កាត់ស្ទឹងមានជ័យទី1បាទខណ្ឌមានជ័យរាជធានីភ្នំពេញតែវាជាបរិវត្តបាទប្រទេសឃើញបាទជនអាណាថាម្នាក់បានដេកស្លាប់នៅខឿនចិញ្ចើមផ្លូវក្រោមស្ពាននេះតែម្ដងបាទហើយសូមជម្រាបផងដែរគឺជនអាណាថានេះគឺតែងតែព្រមមកដេកនៅក្រោមស្ពាននេះបាទហើយនៅក្រោមស្ពាននេះបង្កយ៉ាងអាណាថាបតៃនៅទីតាំងកន្លែងកើតហេតុនេះផងដែរហើយនៅថ្ងៃកើតហេតុនេះក៏ត្រូវបានប្រជាពលរដ្ឋប្រទះឃើញជនអាណាថាដេកស្លាប់យ៉ាងណាធំនៅក្រោមស្ពាននេះគឺបង្កមានការធ្ងន់ធ្ងរទៅដល់បងប្អូនប្រជាពលរដ្ឋបាទរាយការណ៍ជូនទៅដល់កម្លាំងសមត្ថកិច្ចមូលដ្ឋានលោកបាទចុះមកដល់ទីតាំងកន្លែងកើតហេតុបាទនឹងរាយការណ៍ជូនទៅដល់ជំនាញបាទកសាលវិច័យនៃស្នងការនគរបាលរាជធានីភ្នំពេញបាទលោកចុះមកដល់ទីតាំងកន្លែងកើតហេតុកំពុងធ្វើការពិនិត្យទៅលើសារវិច័យនឹងធ្វើកំណត់ហេតុដើម្បីដឹកសពយកទៅធ្វើបន្តតាមប្រពៃណីផងដែរបាទសូមជម្រាបផងដែរបាទទីតាំងកន្លែងកើតហេតុគឺស្ថិតនៅត្រង់ចំណុចនៃក្រមស្ពានស្ទឹងមានជ័យបាទស្ថិតនៅក្នុងសង្កាត់ស្ទឹងមានជ័យទី1បាទខណ្ឌមានជ័យរាជធានីភ្នំពេញហើយនៅពេលនេះផងដែរបាទកំពុងសម្បត្តិកិច្ចបាទប៉ុស្តិ៍នគរបាលរដ្ឋបាលស្ទឹងមានជ័យទី1ក៏បានចុះមកធ្វើការដុតបាទទីតាំងនៃជំរុករបស់ក្រមជនអាណាថាដែរតែងតែមកធ្វើជំរុកបាទដេកនៅក្រោមស្ពាននេះបាទយ៉ាងអនាធបត័យតែតែចុះមកធ្វើការដេកនៅក្រោមស្ពាននេះយ៉ាងអនាធបត័យបង្កអសន្តិសុខទៅដល់ដងផ្លូវក៏ដូចជានៅក្នុងមូលដ្ឋានផងដែរហើយពួកគាត់ទាំងនេះបាទគឺបានមកចងតង់បោះបង្គោលជំរំនៅក្រមស្ពាននេះដើម្បីដេកបាទស្នាក់អាស្រ័យនិងពួនសងំប្រើប្រាស់នៅសារធាតុញៀនជាដើមផងដែរបើជាបង្កដល់បង្កអសន្តិសុខនៅក្នុងមូលដ្ឋានហើយបងប្អូនដឹងហើយនៅត្រង់ចំណុចបាទក្រមស្ពាននេះគឺកន្លងមកតែងតែមានបាទសកម្មភាពឆក់បាទតែងតែមានសកម្មភាពឆក់តែងតែមានការគម្រាមអីផ្សេងផ្សេងចន្លងមកហើយនៅព្រឹកនេះផងដែរបាទកម្លាំងសមត្ថកិច្ចលោកក៏បានចុះមកធ្វើរឿងគឺកំទេចបាទនៅទីតាំងជំរករបស់ក្រុមជនអាណាថាទាំងនេះដែលបាននាំគ្នាមកពាក់ប្រពូនដេកនៅក្រោមស្ពានចងតង់ចងរឹងដេកនៅសងំជពួនបាទប្រើប្រាស់នៅគ្រឿងញៀននេះផងដែរបាទហើយនៅព្រឹកនេះបាការវិលាយុគមាញ់បើតាមប្រភពព័ត៌មានគេថាត្រូវបានបងប្អូនប្រជាពលរដ្ឋប្រទេសព្រៃសាប់ហ្នឹងគឺតាំងពីវិលាយុគម៉េះបាទចាប់ពីធ្វើតាមម៉ោង9:00ព្រឹកហ្នឹងហើយយកទៅណាតាំងទៅចៅកាត់ដល់យកទៅណាទៅលុយណាតើចាត់គាត់គឺគាត់គឺបាទបាទប្រិមត្តជនបាទគឺសពដែលបងប្អូនប្រជាពលរដ្ឋប្រទេសឃើញនឹងតាមសមត្ថកិច្ចបានបញ្ជាក់ថាគឺការវិលាមក9កន្លះព្រឹកមិញនេះទេបាទគឺនៅវិលាមក9កន្លះព្រឹកមិញនេះបាទគឺប្រទេសឃើញជនបាទអាណាថាដែលប្រើប្រាស់នៅដែលតែងតែប្រើប្រាស់នៅស្ថានភាពញៀននៅម្ដុំទាំងនេះហើយតែងតែដេកនៅលើចិញ្ចើមផ្លូវបាទនៅលើខឿនផ្លូវបាទនៅយ៉ាងអាណាធិបតេយ្យនៅត្រង់ចំណុចមីក្រមស្ពាននេះបាទត្រូវបានប្រទះឃើញដេកស្លាប់យ៉ាងអាណាធម៌ហើយសមត្ថកិច្ចលោកក៏បានមកដល់ទីតាំងកន្លែងកើតហេតុផងដែរបាទរាយការណ៍ទៅជូនទៅជំនាញផ្នែកកសិកម្មចៃនៃស្នងការនគរបាលរាជធានីភ្នំពេញលោកក៏បានចុះមកដល់ទីតាំងកន្លែងកើតហេតុកំពុងធ្វើការពិនិត្យទៅលើកសិកម្មចៃសពផងដែរ
ើឈឿតហើយនៅក្នុងពេលនេះផងដែរបាទកម្លាំងសមត្ថកិច្ចបាទប៉ុស្តិ៍នគរបាលរដ្ឋបាលស្ទឹងជ័យទី1បាទលោកក៏បានចុះមកធ្វើការដុតបំផ្លាញបាទនៅទីតាំងជំរករបស់ក្រុមជនអនាថាដែលតែងតែបត់ដេកបាទសង្ងំពពាក់ពពូនគ្នាចងរឹងចងមុងដាក់ហើយដាក់កទេសង្ងំប្រោសប្រាសនៅសារធានញៀនបានទៅត្រង់ចំណុចទីក្រុមស្ពាននេះក៏ដូចជានៅក្រោមដើមឈើបាទគឺត្រូវបានកម្លាំងសមត្ថកិច្ចលោកចុះមកធ្វើការរើបំផ្លាញដុតកំទេចចោលបាទហើយធ្វើការកុំឲ្យពួកគាត់មកនៅសង្ងំជ្រកលាក់ខ្លួននៅត្រង់ចំណុចទីក្រុមស្ពាននេះបន្តទៀតមកបង្កអសន្តិសុខទៅដល់បងប្អូនប្រជាពលរដ្ឋដែលធ្វើដំណើរតាមដងផ្លូវត្រង់ចំណុចទីក្រុមស្ពាននេះផងដែរពីព្រោះថាក្រុមទាំងនេះហើយដែលតែងតែឆ្លៀតឱកាសស្មោះពេលវេលានៅពេលបងប្អូនធ្វើដំណើរយប់ស្ងាត់ពួកក្រុមទាំងនេះតែងចេញធ្វើសកម្មភាពបាទបង្កអសន្តិសុខទៅដល់ក្នុងមូលដ្ឋានផងដែរបាទហើយដើម្បីទប់ស្កាត់ពីជីវៀងការមានអំពើបាទអសន្តិសុខក៏ដូចជាក្រុមចៅឆក់ប្លន់នៅក្នុងមូលដ្ឋានបាទកម្លាំងសមត្ថកិច្ចបាទប៉ុស្តិ៍នគរបាលស្ទឹងមានជ័យទី1បាទក៏បានធ្វើការដុតបំផ្លាញដូចជាជំរកនៅក្រុមជនអនាថាដែរតែងតែម្ដេកនៅសង្ងំក្រុមស្ពាននេះតាលាក់ខ្លួននៅក្រៅស្ពាននេះតាមយ៉ាងអនាធិបតីដើម្បីប្រើប្រាស់នៅស្ថានភាពមានបាទក៏ដូចជាធ្វើសកម្មភាពផ្សេងៗបាទពេលថ្ងៃឃើញតដើររើសអេតចាយឬអីចឹងទៅប៉ុន្តែពេលខ្លះហ្នឹងឲ្យតែកលៀសផ្នែកតនបាទរបស់ពីរបស់នោះចឹងទៅដូច្នេះហើយដើម្បីការពារសមត្ថភាពយើងមិនអាចទៅតាមក្លំមើលពួកជនទាំងនេះបានគ្រប់ពេលវេលានោះទេវាមានតែធ្វើការបណ្ដឹងចេញឲ្យគាត់ទៅរកផ្ទះរកសុបាយរបស់ពួកគាត់នៅវិញទៅបាទកុំនាំគ្នាពពាក់ពពូនសង្ងំប្រើប្រាស់នៅស្ថានភាពមានទៅត្រង់ចំណុចទីតាំងកន្លែងការរហ័សនេះផងដែរបាទហើយចំណាយឯសពវិញបាទជនអនាថាដែលបានដេកស្លាប់នៅក្រោមស្ពានអាកាសស្ទឹងមជ័យនេះគឺកម្លាំងសមត្ថកិច្ចលោកកំពុងឲ្យធ្វើការពិនិត្យណានឹងកសោបច្ច័យដើម្បីធ្វើការនៅធ្វើកំណត់ថាដើម្បីដឹកយកទៅវត្តដើម្បីចាត់ចែងធ្វើបុណ្យទៅតាមប្រពៃណីផងដែរបាទឃើញហើយទស្សនវិជ្ជានៅត្រង់ចំណុចនេះក្រោមស្ពាននេះឃើញថាស្ពានបានធ្វើល្អស្អាតខ្លាំងណាស់បាទរាជរដ្ឋាភិបាលបានលោកខិតខំបាទធ្វើផ្លូវស្ថាបនាផ្លូវស្ថាបនាស្ពានបានល្អស្អាតមិនគួរណាមានក្រុមអាណាធិបតីមករស់នៅមានសពបែបសពបាងបាទគឺទាំងបង្កប៉ះពាល់ទៅដល់បរិស្ថានបាទឃើញថាធម្មតាបងប្អូនដឹងហើយគាត់មករស់នៅត្រង់ចំណុចបាទនៅក្រោមស្ពានអាកាសស្ទឹងមានជ័យគាត់មានបន្ទប់ទឹកមានអីណាប្រើប្រាស់បាទគាត់មានបន្ទប់ទឹកមានអីណាប្រើប្រាស់ដូច្នេះហើយគាត់លេងតែប៉ាតណាប៉ាតណៃឯងបាទគាត់ប្រកាសពីប្រើប្រាស់អាបន្ទប់ទឹករបស់គាត់នឹងពេញនឹងហើយអញ្ចឹងទៅអាដែលខិតខំរៀបរយថាបានលោកខិតខំបាទកសាងស្ពានកសាងផ្លូវបានល្អស្អាតហើយបាទបែរជាមកបរិស្ថានជុំវិញកខ្វក់ទៅវិញដូច្នេះកម្លាំងបាទមូលដ្ឋានលោកក៏បានចុះមកធ្វើរៀបចំសម្រាប់ធ្នាប់ក៏ដូចជាដុតបំផ្លាញនៃទីតាំងជំរកដេញពួកជនអនាធិបតេយ្យនេះដែលសង្ងំលាក់ខ្លួនពួនប្រើសង្ងំប្រើប្រាស់គ្រឿងញៀនបាទគឺប្រើប្រាស់គ្រឿងញៀនហាត់កៅហាត់អីនៅក្រោមស្ពាននេះហើយពួកគាត់នេះបាទឃើញហើយគឺមិនថាគេមិនថាខ្ញុំទេបាទឃើញហើយគឺខ្លាចហើយសម្លឹងលើសម្លឹងក្រោមបាទហើយពេលថ្ងៃឃើញគាត់នៅតែខ្លាចបាទហើយចុះតម្រង់ពេលយប់បងប្អូនដែលធ្វើដំណើរពេលយប់ឆ្លងកាត់ទៅត្រង់ចំណុចស្ពាននេះប្រកាសជាប្រឈមការភ័យខ្លាចកាន់តែខ្លាំងទៅទៀតបាទ
ដូច្នេះហើយបាទមានតែដើម្បីរៀបចំសម្ដាប់ធ្នាប់ឲ្យបានល្អស្អាតឬជាសន្តិសុខនៅក្នុងមូលដ្ឋានបាទកម្លាំងសមត្ថកិច្ចលោកក៏បានរៀបធ្វើការដល់បណ្ដឹងក្រុមជនអនាធិបតេយ្យនេះដើរចេញពីទីតាំងកន្លែងកើតហេតុនឹងឬរបស់របរលែកឲ្យជ្រោកកោតនៅត្រង់ចំណុចត្រង់ស្ពាននេះបន្តទៀតផងដែរបាទហើយនេះគឺទិដ្ឋភាពបាទកម្លាំងសមត្ថកិច្ចមូលដ្ឋានលោកបាទចុះដល់ទីតាំងកន្លែងកើតហេតុដើម្បីធ្វើកសោកចៃនិងធ្វើកំណត់ហេតុដើម្បីដឹកសពនេះទៅធ្វើបុណ្យទៅតាមប្រពៃណីនៅវត្តតែមិនទាន់ដឹងថាយកទៅវត្តណាទេបាទពេលមកទីជិនគឺមិនទាន់ដឹងថាដល់យកទៅវត្តណានោះទេបាទនេះគឺកម្លាំងសមត្ថកិច្ចយើងកំពុងធ្វើកសោកចៃសិនបាទបាទសូមបញ្ជាក់ផងដែរបាទទីតាំងកន្លែងកើតហេតុបាទដែលខ្ញុំកំពុងធ្វើសេចក្តីរាយការណ៍នេះគឺស្ថិតនៅចំណុចក្រុងស្ពានបាទស្ទឹងមានជ័យស្ថិតនៅក្នុងសង្កាត់ស្ទឹងមានជ័យទី1បាទខណ្ឌមានជ័យរាជធានីភ្នំពេញបាទអរគុណព្រមិត្តទស្សនិកជនបាទដែលតែងតែតាមដានរកកັບផ្សាយជួបផ្លាយសារព័ត៌មានប្រចាំបាទនៅពេលនេះផងដែរខ្ញុំក៏សូមបញ្ជាក់ធ្វើសេចក្តីរាយការណ៍ត្រឹមតែប៉ុណ្ណេះរកព័ត៌មានលម្អិតធ្វើការអាប់ដេតនៅលើ website សារព័ត៌មានប្រចាំនៅពេលក្រោយបន្តទៀតផងដែរបាទសូមអរគុណសូមជម្រាបលា